ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាយប់មិញនេះខ្ញុំនិងបងសីហាបានសម្រាកនៅស្រុកភ្នំក្រវាញមួយយប់គឺសម្រាកនៅផ្ទះរបស់ស្រីនាងហើយព្រឹកឡើងពួកយើងក៏បានជុំគ្នាចេញដំណើរទៅលេងព្រៃចាគឺចង់ទៅធ្វើបាយម្ហូបរបៀបពិកនិចញ៉ាំនៅក្នុងព្រៃម្ដងចាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាចូលរួមទស្សនាវីដេអូពេញរបស់នាងខ្ញុំទាំងអស់គ្នាតើក្នុងការធ្វើដំណើរនេះតើពួកខ្ញុំបានធ្វើអ្វីខ្លះនិងទៅដល់ទីណាខ្លះចាហើយឥឡូវនេះពួកខ្ញុំបានឈប់ញ៉ាំអាហារពេលព្រឹកនៅក្នុងភូមិសិនចាទៅបន្តដំណើរទៅទៀតនៅកន្លែងនេះគាត់មានលក់អាហារពេលព្រឹកច្រើនមុខដែរបងប្អូនគឺមានបបរគុយទាវមីស៊ុបនិងនំបញ្ចុកហើយតាមដែលនាងខ្ញុំដើរញ៉ាំអាហារជាច្រើនខែច្រើនភូមិគឺបងប្អូនខ្មែរយើងភាគច្រើនគាត់តែងតែលក់នំបញ្ចុកសម្លខ្មែរនេះគឺពួកគាត់អត់ដែរចោលទេចាដំបងនាងខ្ញុំគិតថាញ៉ាំនំបញ្ចុកសម្លខ្មែរបងប្អូនតែមកដល់ឃើញបបរខាប់និងក្លិនរបស់វាក៏ដូចចិត្តមកញ៉ាំបបរវិញចា៎ពេលដែលខ្ញុំជួបនៅក្លិនបបរបែបនេះបងប្អូនគឺខ្ញុំតែងតែញ៉ាំចាព្រោះអីពេលដែលញ៉ាំទៅគឺធ្វើឲ្យខ្ញុំនឹកឃើញដល់អតីតកាលរបស់ខ្ញុំខ្ទង់អាយុ6 7ឆ្នាំចាគឺខ្ញុំតែងតែញ៉ាំបបរក្លិនបែបនេះចាក្លិនបបរបែបហ្នឹងគឺនាងខ្ញុំកម្របានញ៉ាំណាបងប្អូនតែបើសិនជាបានញ៉ាំក៏ភាគច្រើនញ៉ាំនៅក្នុងភូមិតូចៗដែរចាតែបើចំពោះនៅក្នុងហាងឬនៅក្នុងកន្លែងផ្សេងៗអីទៀតគឺរសជាតិឆ្ងាញ់បងប្អូនមិនតែមិនមានក្លិនបែបហ្នឹងទេចាតែបងប្អូនធ្លាប់ដូចខ្ញុំទេចាពេលដែលញ៉ាំរបស់អ្វីមួយឬក៏ក្លិនអ្វីមួយធ្វើឲ្យយើងនឹកដល់អតីតកាលកាលយើងនៅតូចៗតើបងប្អូនធ្លាប់ទេបើបងប្អូនធ្លាប់ជួយខមមិនប្រាប់ដល់នាងខ្ញុំផងចាតាមជនរបស់អូខ្ញុំស្គាល់តែបន្លែនំចប់ណានេះខ្ញុំធ្លាប់ញ៉ាំម្ដងនៅសៀមរាបនំចប់ត្រពុនញោមខ្ញុំធ្លាប់ញ៉ាំម្ដងខ្ញុំចាំនៅសៀមរាបអេមែននៅសៀមរាបទេនៅសដានខ្ញុំភ្លេចអីបងអើយនៅសដានចាំបានហើយអឺកាលហ្នឹងយើងមកញ៉ាំនៅផ្សារនោះព្រឹកឡើងដល់2000សុំជួយឆ្លើយចាំអូនបានផាត់អូចាំមកផាត់បងក៏ឆ្មាអត់ណាបងណែសតណានេះត្រួយកំភេតសត្វបន្លែសុខភាពទាំងអស់គាត់មានច្រើនប្រភេទមានផលិតទៀតតែផលិតនៅនេះគឺអត់ហាន់ល្អដាក់ទេទុកវែងចេះយើងកាច់ដាក់វិញចាក់ក្នុងខែThank you.
ចា ឥឡូវនេះពួកខ្ញុំបន្តដំណើរទៅទៀតហើយបងប្អូនប៉ុន្តែទៅនេះគឺទៅផ្ទះចំការរបស់ឪពុកម្ដាយសេនាងចាព្រោះអីពួកគាត់គាត់ទៅលេងជាមួយនឹងពួកខ្ញុំដែរចាអញ្ចឹងពួកខ្ញុំទៅយកគាត់នៅចំការទិដ្ឋភាពនៅក្នុងភូមិនេះស្រស់ស្អាតណាស់បងប្អូនគឺសម្បូរទៅដោយដើមឈើពណ៌បៃតងហើយក៏សម្បូរដើមត្នោតដើមដូងដុះសងខាងផ្លូវដែរចា៎ហើយអ្វីមួយទៀតដែលនាងខ្ញុំចាប់អារម្មណ៍នោះគឺរបងផ្ទះរបស់ពួកគាត់ចា៎គឺពួកគាត់នៅរក្សាភាពបុរាណនៅឡើយទេគឺគាត់យកដើមឫស្សីហើយផ្ទះខ្លះក៏យកដើមត្នោតធាងត្នោតបងប្អូនគឺយកមកធ្វើជារបងមើលទៅបែបបុរាណតែម្ដងចា៎ចា៎ហើយពេលដែលនាងខ្ញុំឃើញគោដើរតង្វោងតាមផ្លូវជាមួយនឹងនាងខ្ញុំបើកឡានដែរនេះធ្វើឲ្យនាងខ្ញុំនឹកដល់ការសម័យនាងខ្ញុំមើលគូបងប្អូនចាគឺនឹកឃើញដល់ពេលនោះគឺខ្ញុំក៏ធ្លាប់ជាអ្នកមើលគូអ្នកឃ្វាលគូដែរណាបងប្អូនឥឡូវនេះបានមកដល់ផ្ទះចំការរបស់ពួកគាត់ហើយបងប្អូនចាទេសភាពនៅផ្ទះចំការរបស់គាត់នេះពិតជាល្អមែនចាបរិយាកាសល្អមែនតែនហ្មងនៅខាងក្រោយផ្ទះគាត់គឺមានភ្នំហើយនៅមួយចំហៀងផ្ទះគឺដំណាំចាផ្ទះនេះគឺលំបងហ្នឹងអូម៉ែខ្ញុំទៅញ៉ាំតាបងណាស់ញ៉ាំតាអូយបងចាជារៀបស្រួលម្ដងទៀតហើយងាយម្ដងហ្នឹងចាអូនេះលហើយជាងនេះនេះអូរៀបចំម៉ែផងព្រោះអីម៉ែផងដាក់សាស្ត្រីស្ដៅម៉ែអឺដាក់ស្បូវមួយជាន់ហើយដាក់សាស្ត្រីពីលើពីរជាន់ដាក់ស្បូវក៏ល្អដែរមិញយើងនៅមិនចេះស្បូវឲ្យមិញមានអីពីលើសាស្ត្រីពីលើទៀតក៏បានដែរការពារឲ្យវាត្រជាក់ត្រជាក់បើជ្រុលដាក់សាស្ត្រីមិញយកស្លឹកឬក៏ស្បូវដាក់ទ្រាប់ពីក្រោមមើលខ្ញុំបានប្រឹងដាក់នោះក៏ជួយគាត់ទៅងន់នោះនោះអូដាក់កស៊ូនេះស្អាតស្ដៅទៀតចាបើដូចនោះហើយញ៉ៃញ៉ៃមិញដាក់ឲ្យកតុយស្បូវឲ្យវាធ្លាក់ទៀតហើយនេះដូចម៉ាក់ខ្ញុំឡើងកណាតមួយនេះឡើងមួយនេះ7 8ឆ្នាំស្បូវនៅឡើងស្អាតនិយាយលេងតិចចឹងណាចាចង់ថតអាចយូធូបទៅខ្លែងអូសុខឡើងនឹងមួយហ្នឹងមែនមែនពុនភេទខ្លាចខ្លាំងមិនខ្លាំងខ្លាំងស្អីមិនចប់ហើយមួយទៀតលក្ខណៈគាត់ចូលទៅតាមរបស់ជើងទឹកចឹងអីមើលចាតាមក្រោយចាចាមិញចាចាំបន្តិចមិញបើវាគិតកាភ្លើងមកលេងមកឆេះក្រោយដាស់ចេះចេះមកទាន់អឺបីឆេះធំងន់ទៀតចាមើលចកាបន្លែចាតាយើងធ្វើធ្វើអូយយើងចាំដើមអីវិញពូណាពូដើមចពូអនុដើមនេះអូនោះត្រប់មានត្រប់វែងហ្នឹងខាងវាក្នុងប្រវាយហ្នឹងដើមក្រូចល្អនេះជានិយាយពូសត្វល្អល្អមែនតើបងខ្ញុំខ្ញុំធ្លាប់ទៅទីអូណូរឿងតកូនគាត់ឡើងល្អគាត់ដាំស្អំលើលោកបងហើយដកជ្រោយហើយដាំក្នុងពីដីមិនចាប់ដីលាក់ចាដីអានឹងធ្វើថ្នាំបានតែថ្នាំដាំទឹកហូរក៏ស្អើខ្លាញ់ជាតិស្រកខ្លាញ់ហ៎ចាថាស្ងួតដាក់ដាំទឹកហូរល្អនេះចេះថ្នាំធំបើកលំអងវានេះយកទឹកផ្អែមនេះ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 ឃើញទឹកដមវាអូចាឃើញអានឹងផ្អែមហើយវា
ដូចមានមេអំបៅខ្មុំអីមកក្រេបទឹកហ្នឹងគេក្រេបយកទឹកហ្នឹងផ្អែមខ្ញុំខ្មុំខ្មុំផ្អែមបងធ្លាប់តែបឺតអាទឹកកាមចេកផ្អែមដូចគ្នាអាហ្នឹងក៏ផ្អែមដែរអូយតិចដល់ហ្មងខ្យល់មកលហើយថ្ងៃមុនខ្ញុំឃើញអ្នកណាគេទេគាត់អូលហុងទៀតតែផ្លែដល់ហើយនោះព្រីទៅគេចៀតដីគេភូមិហ្នឹងហើយគេលក់ជាងម្ដងបាទធំចាហ្នឹងហើយមកអត់ល្អបេះទឹកមិញមកទៅទៀតពួកម៉ាក់អើយអីមើលឃើញអាចឈឺឆាក់អីចាចែកឡើយហើយនេះចែកបេះហើយហិចមកនេះមើលណានេះបានអ្នកចំការលោកអើយកម៉ាជូតក្បាលហើយនៅក្នុងដៃមានក្តោបដែលសដាច់គួរបាត់ព្រឹកមិញហើយនេះសានេះខ្ចីល្អលក់ត្រូវអូយដាក់មួយបុកហុងត្រូវម៉ាច់ហ្មងនេះអូដំណាំគាត់ល្អហើយមើលនៅក្រោយផ្ទះនេះភ្នំស្អាតហ្នឹងគួននេះក្តិចប្លោះប្លោះយកទៅបុកលហុងលីបានមកតោពីតោហ្នឹងបាទត្រប់វិញសាមគុនឆ្លងមកខ្នាសម្រាប់ពីជើងប៉ះប៉ុណ្ណឹងបានទេបងយើងសដាយគួហើយកដាលនេះតគួនចាហើយខាងនេះត្រប់ត្រប់ក៏បេះដែរអូម៉ែចង់បេះបេះទៅអានេះយើងវះវាជា2ហើយរយខ្ទឹមម្ទេសម្រេចរត់ឌីញ៉ាំបានហ្មងរយយកទៅអាំងភ្លើងហើយចាចាហើយគេច្រាមសាច់ឈូចាចាដល់ត្រប់តិចតួចេះឆ្ងាញ់អានេះតាមយើងញ៉ាំពីចាយបាក់ចាយចុះតាមចាក់វាអូមានទាំងញ៉ាំមិញមានน้ําគ្រាប់ស្រួយហីមិញឆ្វាយគ្រាប់ស្រួយមានអត់ហើយអានេះរៀងអានេះពូជដូចផ្សេងវាពណ៌អត់សូវលាក់តែវាកតលវាអត់វែងឯងកតលចាំនឹងបដោះចាអើលោកហ្នឹងខ្ញុំមើលជើងក្រោយខ្ញុំមកនោះគាត់ថាកូនច្រើនទៅទីពេកពីអ្នកនិយាយតាខ្ញុំទៅលេងតែតាអត់បានទៅចាស់កូនខ្ញុំចក់លំបូលហើយខ្ញុំធ្វើស្មៅដាំតាណាអូនេះពូមិនសមិញតែប្រាប់ខ្ញុំដើមលម៉ៅហ្នឹងឯងមួយឆ្នាំធំហ្មងខែ4ពីឆ្នាំទៅហ្នឹងតែមួយឆ្នាំហ្មងខែបាទនៅខាងទៅខាងទៅទៀតអូអរនេះខ្ញុំអត់មានបាញ់ទេផ្អែមហ៎ពិសេសឆ្ងាញ់ផ្អែមបែបភ្លាមយើងញ៉ាំទៅវាមានទឹកដមផ្អែមនៅហ្នឹងហ្នឹងហើយបាញ់ញ៉ាំហ៎បាទសាក់មួយមកអត់បាញ់ឆ្នាំទេអត់ទេអត់បាញ់ទេតាជីក៏មិនអត់ដាក់ដែរល្អដល់ហើយសណ្ដែកពូខ្ញុំដែលដឹងគេឲ្យបេះសន្លឹកចេញឲ្យ 30% ទៅផ្លែកាន់តែល្អពូខ្ញុំវាអត់មានពេលពេលនេះវាលូតលោតទៅអូមុនខ្ញុំដាំផ្លែពេញហ្នឹងពេញពេញទាំងអស់បាទពូខ្ញុំដកចេញទៅដាក់ឲ្យរីធាប់បាទអូផ្អែមน้ําก็อดเผลอจําติทีก็อดบ่แล้วตะนาเต้นั้นยายจ่ายเอาเกคลาสมุนละปิ๊งนั้นอันนี้ดอสคือสะกรอบมาดอสละโหดมื้อละอ๋อแม่นแท้ชงุยหมองเราจึงดําเมฆเวียก็บ้านได้ดาวดะปู่บ่าเราเบ็ดสกจั่งอ๊อให้ดาวดะมะเต้ก็มีอันมะเต้อ่ะโอ้จ้าเต็มเต้กันบ่กันดังนะข้างในบองสลบพมๆอ่ะនេះល្អមួយនេះចា៎ខ្ញុំថាបាញ់ឆ្នាំរួមតែវាខូចគុណភាពដី
សុកចិត្តសុកចិត្តចាំងសុកចិត្តយើងយកចបយកអីចាំងស្មៅវិញអត់បាញ់ថ្នាំទេមែនតាពូយើងបាញ់ថ្នាំខូចគុណភាពដីមែនតាខូចដីអស់លីងខ្ញុំថាដីល្អអត់ល្អទេបាទបាទពូកាត់ទៅច្រើនទៅក្មួយចាពូនៅនេះយើងទៅអ្នកភូមិវិញគេមករកតតាបាទមិនដែរថៃស្ងាត់ល្អដល់ហើយពូនេះស្ងាត់តែនិយាយពីលហើយស្រួលណាស់បាទខ្ញុំអានេះខ្ញុំដាំវាដុះនៅដើមនោមដើមនេះដើមនោះមកដើមអញ្ចឹងខ្ញុំដកដាក់វាពីម្ដងទៅអូបើសិនបងវាដុះទាំងអស់កាលហ្នឹងតែខ្ញុំដាច់ទឹកបាទពូអត់តែបងដងខៃណាមួយស្រះអស់ទឹកលីងបាទអុយមីងអាឡាបាយបាយទៅលេងទៅធ្វើម្ហូបញ៉ាំនៅភ្នំហើយនឹងតកាច់ត្បាំងព្រិចបន្តដំណើរទៅទៀតចាឥឡូវគឺចាប់ផ្ដើមធ្វើដំណើរទាំងអស់គ្នាទៅក្នុងព្រៃចាគឺទៅធ្វើអាហាររួមគ្នាចាអញ្ចឹងគឺទៅញ៉ាំជុំគ្នានៅទីនោះចុះពីលើឡានទៅធ្វើនៅមាត់ទឹកហូបទាំងអស់គ្នាបងអើយអើយសិពេចគាត់ស្រឡាញ់ជាងគេក៏អីបងប្អូនធម្មជាតិឥឡូវនេះគឺជាស្បៀងសម្រាប់ធ្វើម្ហូបចំណាហើយរយទៅជុំថ្ងៃហើយចាមែនតាអូនៅនោះទៀតត្រជាក់ជាស្រាប់ហ្មងម្ដងនេះអូមកជាប់មកទឹកហ្មងចាចាគ្នាលើកទី1ហ៎បាទចំនួននេះដឹងតែគាត់ទេទីនេះកូន3ទី3ទី3ហើយអូ2អ្នកនោះកូនអត់ទេកូនខ្ញុំនៅរៀនកូនខ្ញុំនៅពេញហ៎នៅរៀនធំហ្នឹងអឺអត់ប៉ុនអាបងធំទីនេះហើយចុះក្មួយអីឡប់ដឹងពេញវិញខ្ញុំអត់តាន់ខ្ញុំបន្តទៅបាត់ដបងទៀតអត់សូវទៅថ្ងៃណាចង់ទៅនិយាយនឹងមិនដឹងស្អែកប្រត់មិនដឹងអត់តាន់ច្បាស់ខ្ញុំចាំមើលកម្មវិធីនេះចប់ថាបាក់ឡានមកនេះ2នាក់ចាឥឡូវនេះមកហូបបានហើយឆ្អិនរួចរាល់អស់ហើយបងប្អូនមានត្រប់អាំងបុកល្ហុងត្រីអាំងបុកសណ្ដែកគួជាមួយនឹងសាច់គោក្តាមប្រៃចាអូផ្លិចមួយទៀតផ្អកអូឆ្អិនណៅផ្អកគាត់ផ្អកចំហុយឲ្យផ្អកចំហុយឲ្យចំហុយយកមកជ្រលក់នេះចាដាក់ក្តាមមកអឺទៅព្រាមកតានបាយអ៊ំអីនោះកំហំឆ្នាំងក្រោយអ៊ំមកទៀតអ៊ំអ
យើងអត់ទេនេះនេះជាបានអញ្ចឹងញ៉ាំបើសិនជាមានលឹកឈើដាក់លឹកឈើទៀតណាបងមានលឹកឈើដាក់លឹកឈើទៀតឆ្នាំបាយពិតជាពិសេសជាងគេមែនចានបាយអត់មានលឹកឈើមានលឹកឈើកាន់តែញ៉ាំពេកច្រើនហ្នឹងញ៉ាំយកមកឆ្ងាយបងទៀតអូសុំសុំជ្រក់តិចមិញភ្លេចអានេះអត់បានជ្រក់អត់បានគ្រប់មុខអត់អស់ខ្លែតនមកអត់ទេជ្រក់ឆ្នាំដីបងប្អូននៅក្នុងកម្របឆ្នាំដីទៅឆ្នាំដីល្អជាងឆ្នាំដីចាអូទៀតជូតជ្រះហើយសាច់គោក៏ដាក់តែមកស្គប់អញ្ចឹងណាអត់ស្វិតហុយស្រួលញ៉ាំអូអាហារមួយពេលនេះពិតជាសប្បាយរីករាយមែនទែនបងប្អូនឆ្ងាញ់ចាហើយគួបផ្សំជាមួយនឹងបរិយាកាសនៅជុំវិញនេះទៀតគឺល្អមែនទែនមានទឹកមានដើមឈើត្រជាក់អញ្ចឹងធ្វើឲ្យការញ៉ាំបាយរត់តបានច្រើនទៀតហើយពិសេសមួយទៀតនោះគឺមានអ៊ំស្រីម្នាក់គាត់មកពីប្រទេសក្រៅចាគឺគាត់មកលេងដែរប៉ុន្តែគាត់នៅខាងលើគាត់ញ៉ាំបាយជាមួយគ្នាគាត់នៅខាងលើប៉ុន្តែគាត់ចុះមកក្រោមលេងជាមួយពួកខ្ញុំហើយពេលដែលឃើញពួកខ្ញុំធ្វើម្ហូបទាំងអស់នេះគាត់ក៏បានចូលរួមញ៉ាំជាមួយពួកខ្ញុំដែរចាគាត់ពិតជារស់រាយហើយមិនប្រកាន់ទៀតចាបន្ទាប់ពីញ៉ាំបាយអីរួចរាល់អស់ហើយពួកខ្ញុំក៏បបោសម្អាតទីនោះយ៉ាងស្អាតហើយក៏រើអីវ៉ាន់ឡើងទៅលើវិញចាហើយវីដេអូរបស់នាងខ្ញុំក៏បានបញ្ចប់នៅកន្លែងនេះដែរនាងខ្ញុំក៏សូមអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេច subscribe ឲ្យនាងខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណច្រើនជម្រាបលា